មិនសិនមួយថ្ងៃមួយមិនពូម្នាក់អង្គុយនិយាយជាមួយគ្នាគាត់ថាក្មួយថាគាត់ហៅសម្ដេចប៉ុន្តែស្គាល់គ្នាសម្ដេចក្មួយពូមើលក្មួយឯងអត់មានអារម្មណ៍ស្អីបន្តិចទេឃើញក្មួយឯងហត់មួយថ្ងៃមួយថ្ងៃចុះធ្វើអីហើយនៅតែគេជេរថាមិនធ្វើអីទៀតខ្ញុំថាពូហត់កាយមួយកុំឲ្យហត់ចិត្តបើគេដុតយើងឲ្យហត់ចិត្តយើងទៅហត់តាមធ្វើអីឲ្យអ្នកជេរគេហត់ខ្លួនឯងទៅព្រោះតែជេរយើងយើងអត់ឈឺគេហត់ចិត្តខ្លួនឯងបាទហើយរបៀបខ្ញុំថាហេអ្នកថាគេថារឿងអ្នកថាអ្នកធ្វើអ្នកធ្វើបាទរឿងអ្នកថាគេចង់អីជោគជ័យនៅពេលដែលយើងឈឺក្បាលហើយមានអីបើសិនគេថាគេរិះគន់គេអីគេថាម៉េចបើយើងសប្បាយចិត្តបានន័យថាយើងអត់បារម្ភអញ្ចឹងគេមិនជោគជ័យបើសិនជាយើងផ្ទុយទៅវិញកន្លែងតែអង្គុយតូចចិត្តនឹងវាសនាធ្វើយ៉ាងណាកុំឲ្យគេថាចប់ដោយខ្ញុំឧស្សាហ៍និយាយបើគេថាផ្កានេះពណ៌បៃតងខ្ញុំថាពណ៌លឿងគេជេរខ្ញុំថាអត់ត្រូវទេតតែពណ៌បៃតងដូចគេបានត្រូវអញ្ចឹងខ្ញុំថាពណ៌បៃតងសួរគេសប្បាយចិត្តអត់ទេគេថាជេរទៀតឃើញទេអត់មានចំហច្បាស់លាស់ភូតពណ៌លឿងសោះអ្វីដែលខ្ញុំនិយាយមិនខុសតែមិនតែខ្ញុំទេរៀនរដ្ឋាភិបាលក៏ដូចគ្នាតែអ្នកធ្វើឲ្យមិនដែលល្អអត់ចោះទេលោកគ្រូអ្នកគ្រូដូចគ្នាជាងកាលកែបន្ទុទៅថ្ងៃណាយើងឲ្យទៅសិស្សរៀនចឹងទៅធ្លាប់បាន10ដល់យើង8ទៅជាងការសិស្សអន់ចិត្តថាលោកគ្រូអត់យុត្តិធម៌អីចឹងទៅមានទេអ្នកគ្រូធម្មតាខ្ញុំក៏ធ្លាប់ជាសិស្សដែរហើយខ្ញុំក៏ធ្លាប់ជាគ្រូជំនួយដែរការរៀនទៅក្រៅការអារម្មណ៍ប៉ុន្តែយើងមានជំហរច្បាស់លាស់របស់យើងមួយត្រឹមត្រូវយើងធ្វើយុត្តិធម៌យើងធ្វើតម្លាភាពយើងបន្តធ្វើហើយគោលដៅគឺថាគាត់មិនសប្បាយចិត្តថ្ងៃនេះបាន8ថ្ងៃនោះបាន10ស្អីក៏ដោយប៉ុន្តែនៅតែទីបំផុតគាត់ក៏ជាសិស្សមួយដែលយើងនឹងចូលរួមបង្រៀនឲ្យបានផលដែរហើយនេះគឺជាអ្វីដែលយើងចង់បានបាទកុំបាក់ទឹកចិត្តខ្ញុំចុះទៅស្រុកខ្លះលោកគ្រូអ្នកគ្រូកន្លែងខ្លះគាត់កវីគាត់ថាកាលនោះខ្ញុំនៅមេរោងជើងគោកគាត់ថាអីសិស្សខ្ញុំឥឡូវពិបាកបង្រៀនខ្ញុំពេលខ្លះចង់បាក់ទឹកចិត្តម្ដងចង់ឈប់មកបង្រៀនលោកគ្រូអ្នកគ្រូកុំបន្តទៅបាទសិស្សម្នាក់ពីរនាក់គាត់ក្លុកតែសិស្ស20 30នាក់រាប់រយនាក់គេបានផលម្នាក់ពីរនាក់នេះយើងអប់រំយើងដែរតទៅហើយបើគាត់មិនខំរៀនអានឹងរឿងរបស់គាត់យើងខិតខំអស់ហើយបាទកិច្ចការងារសម្រាប់ទាំងអស់នេះហើយវិធីសាស្ត្រយើងទី1កុំឈឺក្បាលអ្នកថាច្រើនពេកទី2ធ្វើផ្កើនវិញផ្កើនរឿងអីគេថាបើគេថាឲ្យយើងគ្មានបានធ្វើអីទាំងអស់យើងសម្ពោធសមិទ្ធផលឲ្យកាន់តែច្រើនអានឹងផ្កើនបាទបើគេចោទថាយើងអត់យកចិត្តទុកដាក់ទៅលើប្រជាជនយើងដាក់ចេញកម្មវិធីជួយប្រជាពលរដ្ឋឲ្យច្រើនផ្ដល់អាហារូបករណ៍ឲ្យកូនសិស្សឲ្យច្រើនផ្ដល់ប្រជាពលរដ្ឋជួយដែលគាត់ខ្វះសមត្ថភាពទៅពេទ្យអីកសាងពេទ្យឲ្យច្រើនរុញបានសមត្ថភាពឲ្យច្រើនឲ្យប្រជាពលរដ្ឋអានឹងយើងផ្កើដែរបើគេចោទយើងថាប្លន់ដីប្រជាពលរដ្ឋយើងត្រូវទទួលខិតខំដោះស្រាយរកកន្លែងណាដែលមានបញ្ហាជូនប្រជាពលរដ្ឋឲ្យបានបង្កើតកម្មវិធីជួយប្រជាពលរដ្ឋដែលអត់ដីពិតប្រាកដកន្លងទៅក្រសួងដែនដីក្រសួងរាជរដ្ឋាភិបាលដោះស្រាយដីធ្លីជូនប្រជាពលរដ្ឋច្រើនណាស់ហើយឥឡូវយើងបង្កើតកម្មវិធីប្រជាពលរដ្ឋអត់ដីពិតប្រាកដឲ្យដីជូនប្រជាពលរដ្ឋឲ្យឌឺអ្នកនឹងមកបាទអានោះមកគេចោទអីយើងធ្វើអានឹងទៅយើងកុំអន់ចិត្តយើងកុំទៅអង្គុយយើងឌឺទៅវិញធ្វើឲ្យបានច្រើនបាទបើវាចោទគិតយើងថាអត់អើពើរឿងទឹកដីយើងពង្រឹងការចរចារឿងព្រំដែនបោះបកគោលកសាងអភិវឌ្ឍព្រំដែនឲ្យច្រើនកសាងផ្លូវក្បត់ព្រំដែនឲ្យច្រើនពង្រឹងកងទ័ពយើងជួយកងទ័ពយើងឲ្យច្រើននៅតាមព្រំដែនយើងធ្វើបែបនេះបាទអានឹងផ្កើដែរអ្នកឯងថាប៉ុន្តែអរគុណដែលបានឲ្យចំណុចខ្ញុំជាការលើកទឹកចិត្តដើម្បីខ្ញុំខំប្រឹកធ្វើយើងប្រើអានឹងវិញកុំឲ្យគេធ្វើបាក់ទឹកចិត្តហើយខ្ញុំជឿមិនមែនតែខ្ញុំទេរឿងនេះវាសឹងតែកើតមានសម្រាប់ប្រជាពលរដ្ឋទូទៅទៅហើយធម្មតា ជាងការទៅការនៅកន្លែងជាមួយគ្នាវាអ្នកមាត់លិចមាត់កើតនេះលូតចេះអើកុំឈឺក្បាលថាអីថាទៅថាតែអីទៅខ្ញុំធ្វើនៅតែធ្វើបាទបើគេថាកាន់តែច្រើនយើងផ្ចាញ់គេគឺតាមរយៈការធ្វើឲ្យច្រើននេះហើយគឺជាអ្វីដែលជាការពិតបាទស្នេហ៍មិនឈ្នះស្និទ្ធទេអ្នកឯងថាតាមវេទិកាតែខ្ញុំធ្វើស្និទ្ធជាមួយប្រជាពលរដ្ឋថ្ងៃនេះខ្ញុំមកជួបប្រជាពលរដ្ឋនៅទីនេះ1000នាក់ជាងអ្នកឯងថាខ្ញុំអត់ធ្វើអីទាំងអស់ប៉ុន្តែប្រជាពលរដ្ឋនៅទីនេះបានដឹងថាកំពុងតែសម្ពោធសាលាដែលកូនគាត់ទៅរៀនចៅគាត់ទៅរៀនអ្នកគ្រូបានឃើញសាលាពីមុនធ្វើឥឡូវធ្វើយ៉ាងម៉េចបាទហើយរឿងនេះវិញចេះមកជីវិតរបស់ខ្ញុំដោយសារពុកគាត់ចេញតស៊ូពីឆ្នាំចិត្តជាងប្រឈមនឹងគ្រោះថ្នាក់ហើយក្រោយមកត្រូវបានរាជរដ្ឋាភិបាលក៏ដូចជាគណៈបកជឿទុកចិត្តឲ្យគាត់ដឹកនាំប្រទេសពីកូនកសិករមួយទៅជាអ្នកដឹកនាំប្រទេសអញ្ចឹងខ្ញុំកើតជាកូនគាត់ស្វ័យប្រវត្តិគឺថាហើយខ្ញុំជួបសមាជិកសភាពីអាមេរិកថ្ងៃមុនដែលឪរបស់គាត់ក៏ជាសមាជិកសភាហើយធ្លាប់ជារដ្ឋមន្ត្រីការពារជាតិអាមេរិកគាត់និយាយដូចគ្នាគាត់ថាគាត់ទៅមិនក៏គេនៅតែថានៅក្រោមស្រមោលឪគាត់ថាអត់ទេអត់បញ្ហានៅតែធ្វើបន្តទៀត។